សូមអរគុណសូមគោរពបងប្អូនប្រជាពលរដ្ឋទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់បំផុតរីករាយណាស់ដែលបានជួបអ្នកព័ត៌មានតាក់ទងនៅកងឯព្រំដែនបាទមុនបងអស់អនុញ្ញាតឲ្យខ្ញុំបាទសូមគោរពជំរាបខ្លះពីការពិតពួកខ្ញុំបាទចូលចិត្តប្រកាន់យកនៅធ3គឺធសច្ចៈធខន្តីនិងធកតញ្ញូ3នេះដែលខ្ញុំប្រកាសណាខ្ញុំបាទតែងប្រកាន់យកអញ្ចឹងនិយាយអីដែលពិតជាក់ស្ដែងមិនមែនជារឿងប្រវត្តិសាស្ត្រទេគឺជារឿងពិតដែលខ្ញុំធ្វើពិតជាដំបូងខ្ញុំបាទជាយុទ្ធជនម្នាក់ដែលកើតចេញពីសម្ដេចតេជោហ៊ុនសែនបន្ទាប់មកខ្ញុំជាមេបញ្ជាការកងអនុស្សនាធំកាន់ទ័ពចេញមកចូលទឹកដីកម្ពុជាតាមច្រកខេត្តគៀងយ៉ាងតាមស្រុកហាទៀងតាមស្រុកកំពង់ត្រាចកម្ពុជាចូលមកលើភ្នំវល់ហើយខ្ញុំបានតស៊ូប្រយុទ្ធរំដោះខេត្តកំពតក្រោយមកខ្ញុំធ្វើដំណើរតបរបស់ខ្ញុំធ្វើដំណើរទៅកាន់ស្រុកពេនុបក្រុងកំពង់សោមពីនោះក្រុងកំពង់សោមខ្ញុំក៏ទៅខ្លាយទៅជាមេវិជាការវរៈស្នាតូចលេខ13ខ្ញុំក៏វាយរំដោះខេត្តកោះកុងហើយនិងខេត្តប្រសៀនុសប្តាហ៍នេះបន្ទាប់មកខ្ញុំក៏ធ្វើអភិបាលស្រុកនៅស្រុកភ្នំនុបបានរយៈពេលមិនដល់មួយឆ្នាំទេដំបូងបំផុតស្រុកភ្នំនុបនិយាយធ្វើអភិបាលស្រុកភ្នំនុបគឺមានការហត់នឿយខ្លាំងណាស់ព្រោះអីព្រោះខ្ញុំបាទការពីផ្លូវជាតិលេខ4ដែលជាបំពង់កសេដ្ឋកិច្ចធំបំផុតសម្រាប់ដឹកជញ្ជូនស្បៀងពីកំពង់ផែក្រុងបរសៀនុចិញ្ចឹមបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសខ្លាំងណាស់បន្ទាប់មកបានខ្ញុំបាទមកធ្វើអភិបាលខេត្តកំពតរហូតមកនៅដល់ឆ្នាំ1989 បានន័យថាធ្វើអភិបាលខេត្ត10ឆ្នាំសរុបមកគឺខ្ញុំបាទស្គាល់ទឹកដីនោះអស់ទឹកដីនឹងអស់អញ្ចឹងគឺចូលមកដល់បញ្ហាសំខាន់ចុងក្រោយគួរបញ្ជាក់បងប្អូនជួនរួមជាតិទីស្រឡាញ់អ្នកដែលស្នេហាជាតិពិតប្រាកដគឺមានតែគណៈបកប្រជាជនកម្ពុជាពិសេសមានតែសម្ដេចតេជោហ៊ុនសែនជាមគ្គុទ្ទេសក្រមពិតប្រាកដជាអ្នកតស៊ូអង្គអាចក្លាហានបំផុតចាប់តាំងពី79មកគ្មានអ្នកណាស្នេហាជាតិជាងសម្ដេចតេជោហ៊ុនសែនទេលោកតស៊ូដើម្បីរៀបចំផែនការនិងបង្កើតតបក្នុងនាមលោកអាយុមិនទាន់25ឆ្នាំទេលើសកលលោកគ្មានទេក្មេងណាស់
តែលោកមានអាដាមគតិដោយសារថាការអំពាវនាវការដង្ហួយហៅរបស់ខ្មែរនៅក្នុងប្រទេសកំពុងទៅហូរឈាមដូច្នេះសម្ដេចតេជោផ្ដើមកំណត់ចលនាខ្មែរទាំងអស់គ្រប់ជំរុំទាំងអស់ក្នុងនោះមានខ្ញុំដែរជាសាក់សីនោះបាទមនសិការណាស់លោកក្លាហានណាស់អង្អាចណាស់ស្នេហាណាស់ស្នេហាជាតិពិតប្រាកដណាស់មិនអាចប្រកែកបាននេះជាការពិតប្រវត្តិសាស្ត្រពិតបាទអានឹងគឺផ្ដាច់មុខទៅហ្មងអានឹងគឺសុំជម្រាបហើយមកដល់ពេលនេះព្រំដែនរឿងព្រំដែនគឺរឿងដដែលដដែលដដែលរឿងនេះព្រំដែននេះគឺជារឿងរបស់ប៉ុលពតពីមុនយកពីប៉ុលពតមកប្រើពួកប្រឆាំងយកពួកប៉ុលពតមកប្រើហើយលើសពីនេះសម្ដេចលោកមានប្រសាសន៍នៅក្នុងរដ្ឋសភាកាលពីឆ្នាំ2012ថ្ងៃ26ខែសីហា2012លោកមានប្រសាសន៍ក្នុងសភានេះ5ម៉ោងក្នុងនោះពួកប្រឆាំងគណៈបកប្រឆាំងក្នុងនាមរដ្ឋសភាដែរអង្គុយស្ដាប់ដូចគ្នានឹងរឿងវាពិតច្បាស់ណាស់គ្មានអីក្រៃពីនឹងទេហើយសម្ដេចជាអ្នកធ្វើផ្ទាល់តើធ្វើផ្ទាល់និយាយទៅត្រូវបាទនិយាយត្រូវខូចតែអ្នកមិនធ្វើទេនិយាយត្រូវដល់ពួកប្រឆាំងវាអត់ធ្វើនិយាយអត់ត្រូវសម្ដេចអ្នកធ្វើខ្ញុំអ្នកធ្វើគឺនិយាយត្រូវរឿងពិតបងប្អូនជឿជាក់ចុះអាហ្នឹងគឺហោមកដល់ឆ្នាំ2015សម្ដេចថ្លែងសតកថាមួយទៀតស្រីអំពីការព្រមព្រំដែនសម្ដេចបាននិយាយលម្អិតមែនទែនបកស្រាយទៅតែបន្តវាគួរតែពួកគេស្ដាប់បាទពួកបើសិនជាលោកស្នេហាទឹកដីលោកត្រូវស្ដាប់ប្រវត្តិនៃអ្នកការពារទឹកដីបើលោកមិនស្ដាប់ធ្វើម៉េចលោកយល់បានអត់យល់ទេពួកលោកចិញ្ចឹមពួកអស់លោកចិញ្ចឹមចេះហៅថាចិញ្ចឹមចិត្តសន្សំចិត្តតាមអារម្មណ៍របស់ខ្លួនបើសិនជាអស់លោកមានពេលអស់លោកមើលទូទស្សន៍អស់លោកមានមើលឯកសារព័ត៌មានគឺអស់លោកមិនល្ងងដល់ប៉ុណ្ណឹងទេហ្នឹងនិយាយស្មោះត្រង់ត្រង់ពួកខ្ញុំចូលចិត្តនិយាយត្រង់ត្រង់អានេះគឺបញ្ហានេះឥឡូវយើងគិតមើលសម្ដេចបានបញ្ជាក់ឲ្យបញ្ជាក់ជាតិឲ្យទាំងអស់គ្នាសិតតែដឹងឡើយបញ្ជាក់ថាលោកទទួលស្គាល់ថាទឹកដីវាបាត់ពីមុនមកមិនមែនដោយសារយើងមិនមែនដោយសារព្រះអង្គស្ដេចអង្គណាទេគឺទឹកដីវាបាត់ដោយសារនៅយើងនៅក្រោមអាណានិគមបារាំងមិនកំប្រមស្ដាប់អាហ្នឹង
ហើយមួយទៀតគេដាក់នៅសំណួរដដែលដដែលយកនៅមកឃោសនាចាប់តាំងពីអាណត្តិទី1មកនៅថាគណៈបព្វជិជនលោកក្តីពិសេសសម្ដេចតេជោហ៊ុនសែនលក់ទឹកដីធ្វើឲ្យបាត់ទឹកដីតែយើងនិយាយគ្នាឲ្យត្រង់មើលសម្ដេចដឹងពីកាលណាបាត់ទឹកដីវាបាត់ការសម្ដេចមិនទាន់កើតវាបាត់ពី1949ណាស់គ្រានប្រវត្តិសាស្ត្រដឹងដែរគេដឹងប៉ុន្តែគេធ្វើមិនដឹងសូម្បីតែខ្ញុំកើតនៅឆ្នាំ1948ហើយដីវាបាត់49ខ្ញុំកើតបានមួយឆ្នាំហ្នឹងហើយខ្ញុំបងសម្ដេចតាហើយសម្ដេចមិនទាន់កើតចោតសម្ដេចវាអត់ត្រូវអានឹងគេថានយោបាយតែទឹងទឹះធ្វើបែបនេះវាធ្វើដល់តែមានបាក់រហូតដល់លីបាក់វាអញ្ចឹងលោកឯងប្រអប់មួយម៉ាត់ប្រអប់ឬបតោសឬនិយាយខុសមួយម៉ាត់គឺខូចសិលឹកឆ្នោតរបស់លោករហូតមកដល់ថ្ងៃនេះអត់ចំណាញ់ទេវាអត់មានសច្ចធម៌ប្រជាពលរដ្ឋគេដឹងអស់ហើយគេយល់អស់ហើយ